mình tiếng thông khiêm dùng từ lưu nét làng sàn chứ từ bật ai sắm sky ọt là không bằng dùng ngay sẽ phân đồng hà ơm xong khẩm xong bàm tham miên nè cho sắm sky từ vật xa hoa tức rụp lần con cừu cránh lô á chùi bàn khăn chẳng bọc á cha số thuốc đêm và đăng miên bàn bà giỏi cả ấy bong ơi bong anh ơn ôn phong chùi sắm sky mùi bàn tê ខ្ញុំដឹងថារៀនវាពិបាកតែបើយើងមិនរៀនអនាគតយើងនឹងពិបាកជាងនេះទៅទៀតត្រូវទឹកទេបងឡើង subscribe ទេលោកអត់ឡើងដល់ហើយបើលោកមិន subscribe មិនឡើងផងចុយមកខាងណាវិញតើនោះកណ្ដាមកពីម្ដុំម្ដុំហ្នឹងទេគុណអូម្ដុំម្ដុំនេះទេមានកាយsubscribe អត់ឡើងទេគុណចង់មរោស្រោចទឹកព្រមឲ្យ subscribe អត់ស្គាល់ subscribe អូអា subscribe YouTube ហ្នឹងកណ្ណាខ្ញុំធ្វើបបាក់ចិត្តឥឡូវ subscribe ធ្វើមិនកុំឡើងទេគុណចាំកណ្ណាមរោគុណជួយសួរប្រឡៃណាស្រោចទឹកមិនអូឡើងប្រឡៃ subscribe មកមិនដែរជួបទៀតណាចុះមានប្រឡៃសួរឲ្យឡើងទេគុណអត់អត់ចេះចាំអាត្មាធ្វើដែរឬអត់ឡើងដែរខ្ញុំសុំគុនធ្វើសកាយដែរបាទអត់ឡើងអត់ឡើងហ្នឹងនៅម្ដាលហ្នឹងអត់សំដែរគុនសំដែរអញ្ចឹងកណ្ដាលមកអត់ប្រយោជន៍ទេអញ្ចឹងណាថ្លៃគុំលីងគុនអីបាយអាឡូពុំអាហ្នឹងឯងទៅលោកស្រោចទឹកឯងប៉ុនលោកធ្វើ channel លោកអត់ឡើងដែរហ្នឹងស្រោចទឹកណាឡើងថាម៉េចមានគ្រូបកែម្នាក់ឯងចូលអាចាអឺអាយរត់អញ្ចឹងហ្នឹងធ្វើម៉េចលោកម្លើងរត់អាចារ្យម្ដងក្បាច់ចុងក្រោយឯងមិនមកតែប៉ុណ្ណេះឡើងឯងឆ្លងឆ្នាំផងអឺជួបគ្នាអូសុំគោរពអាចារ្យលោកអាចារ្យសុំគោរពបាទខ្ញុំចូលទៅណាអូនខ្ញុំវេទនាណាលោកអាចារ្យអើយវេទនាណាហើយកាត់អីនឹងឯងខ្ញុំ subscribe បងអើយធ្វើម៉េចគាត់ឡើងណែអាចារ្យធ្វើម៉េចគាត់ឡើង subscribe បាទ subscribe channel បាទសូត្រម៉េចគាត់ឡើងណែខ្ញុំរកលោកអស់ឲ្យលោកសូត្រនេះនេះនេះរកចេះអត់រកអស់ប្រទេសជាងគេអូយអរគុណណាស់ចោលបានថា subscribe channel subscribe facebook subscribe tiktok គ្រូធ្វើបានទេបងឡើងមកគ្រូនេះជំនាញសាប់អូយរកគ្រូត្រូវអាចារ្យខ្ញុំរកត្រូវអាចារ្យអើយបាទឥឡូវមក channel អូន channel អីគេ channel Dek Rean អូ Dek Rean អង់គ្លេសទេបាទ Dek Rean នោះអូនប៉ុន្តែខ្ញុំសូមមិនកម្លាំងអាចារ្យរាប់ K រាប់ K ហ្នឹងបាទសិតតែគេមករកគ្រូអញ្ចឹងឥឡូវនេះធ្វើអីត្រង់ត្រង់មិនទាន់គេទេត្រូវរកនៅក្នុងនៅក្នុងជួយអាគុំសាំងយោណាអូនអូអាចារ្យខ្ញុំរត់បាទកុំចាំយូរចាត់ការតែម្ដងបំណំសាកេកម្មេចរូបេគិរិសិខារតដេចន្ទលើខេវិមាននេរីព្រះពុទ្ធមុនប្រសាពេជ្រពុនប្រអងស្វាត់ជាយចូលទៅអន្តរមិត្តភ័ក្ត្រប្រុសស្រីទាំងឡាយចូលមក subscribe channel នេះណាសូមឲ្យបានរាប់ខេរាប់ផ្សាផងណាសូមឲ្យកូនចៅជោគជ័យក្នុងការសៀកការឡាច់ណាហើយមួយទៀតក៏សូមដាក់បល័យស្នេហ៍តាក់ទាញចិត្តមួយមកឧបមាក់ស្រណោះមហាស្រណោះ channel អញពីរស់ចេះចាញ់មេត្រីនៅនាងលោកីចំពូលទ្វីបអាយអញហៅលោកនាងមកលោកនាងកុំនៅឡើយចររាវរាវចររាវរាវឧបមាក់សទ្ធីស្វាហាឈីឈីទៅដល់តបានដូចចិត្តបាទចៅតែខ្ញុំធូរធៀមមិនភ្លេចគុណអាចារ្យទេអាចារ្យឡងហើយកុំភ័យបាទឥឡូវដាក់ទំនិបមកយោយូរអាចារ្យរកគ្រូបកែអញ្ចឹងល្អនេះបាទវ៉ាវវ៉ាវលុយនេះទុកគេចង្ហាន់លោកទេលោកឲ្យតែចង្ហាន់ទេអានេះបាទខ្ញុំមានតែធ្វើម៉េចកូនចៅនៅក្រីក្រអូចាននេសកាហ្វេមួយដល់ចាននៅបាទអូអរគុណច្រើនហើយហ្នឹងហើយធ្វើម៉េចយើងជួយគ្នាទៅណែកាហ្វេក៏ណែកាហ្វេដែរទៅជោគជ័យណាបាទជោគជ័យកាហ្វេអាចារ្យរៀបលីអាចារ្យអូបងម្ចាស់ភេទដេករៀននឹងមែនបងបាទខ្ញុំដេកចុងមុខសេតនេះបងសេតធ្វើ subscribe ឡើងធ្វើម៉េចក៏ឡើងខ្មោលអឺបានបើ subscribe ឡើងមុខសេតដែរចូលមានណាបើបើ subscribe ឡើងមានលុយណាចាំឆ្កែហ្នឹងផងបងឯងមើលនៅខាងក្រៅបងឯងដូចក្នុង YouTube មើលទៅបងឯងដូចជាហឺហាហឹកហាក់មើលម៉ូតូធំអីណាខ្សាច់ស្អាតហើយមើលធូរវេទនីបងដេកវត្តកុំទៅជឿគេថាដុនចាច់ទៅមុខបាយឥតខោកុំវាតម្លៃមិនអឺហៅថាវាតម្លៃមើលទៅសបកក្រៅជីវិតពិតខ្ញុំជាបាយវត្តរហូតខ្ញុំឃើញបងឯង
តែទស្សនីច្រើនណាតាក់ទងរឿងជោគជ័យឡងឯងមិនក៏មកឃើញនឹងវេទនាលហេងលហាមខ្ញុំមិនមែនបានន័យថាជោគជ័យណាអូបងជោគជ័យហើយហ៎កំពុងតែធ្វើដំណើរឆ្ពោះទៅរកការជោគជ័យអូអញ្ចឹងណាបងណាអញ្ចឹងសុខថ្ងៃឥឡូវទៅបីខ្ញុំកំពុងលៀងបាតលោកត្រៀមទៅបិណ្ឌបាតមែនក៏ប៉ុន្តែខ្ញុំដំណើរឆ្ពោះទៅរកជោគជ័យហើយអនាគតទៅបងនឹងបន្តការលៀងបាតនឹងទៀតទេមែនទេបាក់ដែរបងរស់ subscribe បានមែនលៀងអូចាំមានថារាល់ថ្ងៃហ្នឹងគឺធ្វើអ្វីរំពឹងចាំមើលតារំពឹងចាំមើលតា YouTube ជោគជ័យបានលែងលៀងបាទធ្វើមិនបើយើងមើលមិនតាន់បានធ្វើមិននេះបងប្អូនមើលឲ្យមើលជីវិតការរស់នៅផនគាត់ហើយឃើញហើយនេះមកខ្មោចឃើញអីមើលកន្លែងរស់នៅបងរាល់ថ្ងៃការហូបចុកផនបងអីគឺស្ថិតពីការឧបត្ថម្ភធំពីប្រសងចឹងហ្មងហើយបងឯងបើយើងនិយាយទៅអាណាព្យាបាលយើងប្រសងអូចឹងដល់ណាឃើញយើងមើលតាម YouTube ដល់ខ្លះថាយើងវលុយឆាយលុយអីពេលខ្លះអំបិលហើយកំសត់ហ្នឹងនេះយើងគ្មានណាយល់ចិត្តមានណាយល់ចិត្តទេនេះសុំគេ Subscribe មិនក៏ម្លាសុំគេ Subscribe អត់មានអ្នកគេព្រម Subscribe ឲ្យណាបងនេះអត់ខំចង្អប់អត់មានជួយគ្នាឯងសោះជួយតែអ្នកមានស្រាញ់អ្នកមានស្រាច់ឡើងហើយគ្រុតឯងខំធ្វើមេរៀនចង់ងាប់ចង់រត់គ្មានណាឡាអូយឥឡូវចឹងបងប្អូនដែលមើលឃើញដែលឃើញផេកដេករៀនទាំងអស់កុំភ្លេចជួយមិនសិនគ្នាឲ្យជួយ Subscribe យើងផងជួយ Subscribe គាត់ផងដើម្បីឲ្យគាត់ផុតពីការលៀងបាតតទៅទៀតថ្ងៃក្រោយទៅឆ្កែដែលគាត់ចិញ្ចឹមទាំងអស់ហ្នឹងគឺវាលែងស៊ីឆ្អឹងនឹងបានតាច់ស៊ីបាទបើសិនជាយីស្រួយយីជេគ្នាអាយ៉ាហាយើងអូយតាមចុយម៉ែតាមមើលឯងនៅធ្វើមេរៀនរៀនបងឯងកំភៃអ្នករៀនប្រកាសជាគេអ្នករៀនប្រកាសជាគេនឹងគេនឹងណែនាំគ្នាគេឲ្យមករៀនហើយបើសំខាន់មកចាស់ភេកសង្ហាប៉ុណ្ណឹងហើយអត់មានអ្នកទៅក្រៅទេវាដូចមិនសមណាសមបាទតែបើទៅអារឿងគេមិនឡាច់ហ្នឹងវាជា design ហ្នឹងអាចនឹងចាំហើយយើងលៀងបាននេះវាជាព្រមលិខិតបិណ្ឌបាននឹងឥឡូវបាក់ចិត្តទៀតពេលខ្លះក៏បិណ្ឌបាត់អត់បានមកចឹងចាស់ដាក់បាតសែតដែរអូចាក់បាតសែតដែរតែទុំស្នេហាមានន័យលោកអត់បាយប្រយអូបាយទៅវាលីដល់ដល់ឯងកូនសិនលោកអូវាថាស្អប់ពួកអប្រុសទៅហើយណាអប្រុសប្រុសដល់ពេលលោកទៅបិណ្ឌបាតទៅប្រុសដែរចឹងអូបាក់ប្រយអឺសែតហើយចូលបើសាប់ក្រាបអត់ឡើងខ្ញុំមករកលោកស្រោចទឹកឲ្យអត់ស្រោចទឹកឲ្យវាឡើង Subscribe អូស្រោចទឹកនេះលោកធ្វើ Channel ដែរ Subscribe អត់ចឹងឯងចំយាយចឹងរកលោកស្រោចឯងលោកធ្វើឯងយូរមួយឆ្នាំឡើង2 3 subscribe អា2 3 subscribe ហ្នឹងយោមលោកទៀតតែគ្នាឯងទៀតអូសែតបាត់ឲ្យចឹងតរនរណាចឹងឥឡូវតើមានយុទ្ធសាស្ត្រមានវិធីសាស្ត្រអីដែលតម្រូវឲ្យមានឡើង subscribe ឬក៏មានទំនំពោឲ្យទៅកាន់ទស្សនិកជនក៏ដូចជាសិស្សរបស់ផេកដេករៀនទាំងអស់ហ្នឹងឲ្យជួយដើម្បីឲ្យ subscribe ហ្នឹងបានដល់ជោគជ័យណាខ្ញុំមិនដឹងនិយាយមិនទេវាផេក10000អ្នកជាងដែរ subscribe រហូត1000អ្នកបាទអត់យល់បាត់យល់តូចចិត្តប្រយហ៎តូចចិត្តខ្ញុំមានពេលខ្លះខ្ញុំពិបាកចិត្តជាតិនេះចង់ឆាចោលមានទឹកភ្នែកទៅសបោទឹកចង់យំដែរប៉ុន្តែពេលខ្លះគេថាមនុស្សប្រុសយំវាអាក្រក់មើលមនុស្សប្រុសយំវាអាក្រក់មើលណាហ្នឹងឯងដូចអញ្ញុំយើងស្ដាប់ផនគេហៅចាត់នីរតនាក៏ប្រាប់អញ្ចឹងយើងត្រូវធ្វើតាមគាត់ដែរចុះយើងល្អមែនទេល្អយើងកុំយំសុកចិត្តឲ្យស្រក់ឈាមមិនស្រក់ឲ្យទឹកភ្នែកទេទឹកភ្នែកបើនិយាយរួមអត់លុយទិញបាយព្រឹកទេណាអើឥឡូវតោះទៅជាមួយខ្ញុំប៉ៅនឹងបញ្ចុកមួយចានខ្ញុំមានកាក់ខ្មាក់អៀនកុំភ័យកុំខ្មាក់អៀនអីបាទនោះគឺជាខ្ញុំឯងស្រឡាញ់ខ្ញុំអាណិតខ្ញុំនេះឆ្កែនេះក្រុមការងារខ្ញុំក្រុមការងារវាឃើញនេះលៀងបាតដាកវ៉ាល់អត់ទៅបានជោគជ័យទេអាប៉ៅដល់ជោគជ័យបានស៊ីសាច់មិញលៀងធំខ្ញុំយំទល់ភ្លឺអ្នកឡើងសែនឈឺត្បិតអី Subscribe អត់ឡើងខំប្រឹងទុកថ្ងៃស្ទើរផុតដង្ហើមសង្ឃឹមសម្បើមថាមានអ្នកចូល Subscribe ទៅវត្តស្រោចទឹករំលឹកគុណគ្រូក្រែងលោអាចជួយបានខ្លាំងចាញ់បោកអាចារ្យសូត្រធម៌ផ្ដេញផ្ដាំងគ្មានបានប្រយោជន៍ការអីបងអើយអើយបងអានិនអូនផងជួយ Subscribe មួយបានទេក្នុងមួយជីវិតរបស់យើងគឺយើងមិនអាចជិះម៉ូតូនៅលើផ្លូវដែលស្រួលរហូតទេមានពេលខ្លះយើងជិះនៅលើផ្លូវពិបាកផ្លូវវារលាក់កលុកច្រើនជុកភក់ជុកច្រំជាដើមដូច្នេះតែមិនមែនបានន័យថាក្នុងមួយជីវិតរបស់យើងហ្នឹងជិះតែនៅលើផ្លូវដែលពិបាក
để thua đồng nào thì miền bê khá dương có chi nơi khăn nông phơi đèl sưu phơi đèl vì mình rồi lẹ phơi đèl rồi lốn giặc nam mấy ca thua đồng nào chỉ vượt bỏ dương có đôi khi nia vì mình ban đây thang khăn nông mua chỉ vượt rồi bỏ dương nắng vì chuột tai dịch ở đây tục tê vì miền thay khá có chuột tục miền thay khá có chuột sọc này hai cái chi thom chi là bỏ chỉ vượt